មានញាតិញោមខ្លះទៅថាគាត់ខ្វល់ខ្វាយព្រួយបារម្ភពីអ្នកដទៃហួសហេតុពេកគាត់ភ្លេចស្រឡាញ់ភ្លេចអឺយកចិត្តទុកដាក់ថែអាសាខ្លួនឯងទៅជាដេកមិនលក់មួម៉ៅខ្វល់ខ្វាយខ្លួនឯងនេះសពប់សពូនក្រៀមក្រំអឺនិយាយហ្នឹងមិនមែនន័យថាមិនខ្វល់ពីអ្នកដទៃអាណាងាប់អីងាប់ទៅទេមែនទេប៉ុន្តែនៅក្នុងពុទ្ធសាសនាសម្ដែងពីសេចក្តីស្រឡាញ់មេត្តាភាវនាហ្នឹងគឺដំបូងឡើយផ្ដើមចេញពីស្រឡាញ់ខ្លួនឯងអឺធ្វើឲ្យខ្លួនឯងនឹងរឹងប៉ឹងស្រស់ស្រាយធ្វើឲ្យមានលំនឹងរឹងមាំហើយយើងជួយជ្រោងអ្នកដទៃឲ្យបានរឹងមាំដែរយើងផ្សាយសេចក្តីស្រឡាញ់នឹងឲ្យអ្នកដទៃយើងមានការឧបមានៅក្នុងធម៌លោកពាក្យថាអត្តានំឧបមាកត្វាយកខ្លួនឯងជាឧបមាថាយើងចង់បានសុខយើងចង់បានការស្រឡាញ់រាប់អានគេគ្រប់គ្នាក៏ចង់បានសុខចង់បានការស្រឡាញ់រាប់អានអញ្ចឹងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអញ្ចឹងយើងបានសុខទាំងអស់គ្នាប៉ុន្តែអាត្មាធ្លាប់ជួបកន្លងមកមានញាតិញោមខ្លះគាត់គិតទៅពីព្រួយបារម្ភហត់នឿយរឿងអ្នកដតីវិលវល់បដោយចិត្តបដោយអារម្មណ៍ហ្នឹងទៅកាន់រឿងដតីនឹងច្រើនពេកហើយភ្លេចរក្សាចិត្តខ្លួនឯងឲ្យនៅក្នុងភាពតិចតិជុំកុសលធម៌វាទៅជារឿងព្រួយទៅរឿងព្រួយបារម្ភហួសហេតុអាហ្នឹងនៅក្នុងអកុសលរវើរវាយហើយអាហ្នឹងឯងដែលធ្វើឲ្យចិត្តរបស់យើងវាខ្ទេចខ្ទាំអញ្ចឹងអឺត្រឡប់មកវិញថាយើងនៅតែមានសេចក្តីស្រឡាញ់មេត្តាករុណាហើយក៏មានសេចក្តីសប្បាយរីករាយនៅពេលដែលគេបានសុខហើយក៏ត្រូវមានឧបេក្ខាមួយទៀតថាมันអាចយើងមានសមត្ថភាពទៅជួយបុគ្គលនឹងបានគ្រប់គ្នាឬក៏យើងមិនអាចប្រកបថាអ្នកនឹងត្រូវតែអញ្ចឹងគួរត្រូវតែទៅតាមផ្លូវនេះតាមដែលយើងចង់ឯងវាអត់អាចទៅអញ្ចឹងតើមានបញ្ញាមួយកំណត់ដឹងថាសត្វលោកនឹងមានសម្ពាយកម្មរៀងរៀងខ្លួនយើងជួយដោយទឹកចិត្តមេត្តាករុណាប៉ុន្តែយើងមិនអាចទៅទទួលរងកម្មជំនួសគេបានទេអ្នកណាធ្វើកម្មអ្នកនោះទទួលយើងអត់អាចទៅជ្រៀតជ្រែករឿងកម្លាំងកម្មនឹងបានទេនៅក្នុងធម៌លោកសំដែងថាណដ្ឋិកម្មੰសមੰពលំកម្លាំងអ្វីស្មើនឹងកម្លាំងកម្មមិនមានទេជួនកាលយើងចង់ជួយបុគ្គលនឹងយើងប្រឹងប្រែងអស់ពីលទ្ធភាពប៉ុន្តែគាត់ដូចថាអត់មានបុណ្យនឹងត្រូវទទួលជំនួយនឹងខ្ញុំកណាថាភាពធ្លាប់ជួបអញ្ចឹងខំជួយខំណែខំនាំឲ្យទៅរកពេទ្យរកម៉ដែលល្អដែលថ្លៃក៏អត់ចង់ហើយចុងក្រោយគ្រោះថ្នាក់ដល់គាត់វិញហើយហ្នឹងអាហ្នឹងត្រូវមានឧបេក្ខាចិត្តហើយថាហ្នឹងណាសត្វលោកមានកម្មជារបស់ខ្លួនអញ្ចឹងយើងមិនអាចទៅបខំរឿងហ្នឹងឲ្យតាមចិត្តយើងបានគ្រប់រឿងបានទេអញ្ចឹងយើងអត់សូវធ្ងន់ទេពីព្រោះតកាលណាយើងយកអារម្មណ៍អ្នកដទៃដែលកំពុងកើតទុក្ខហ្នឹងមកទុកក្នុងចិត្តយើងយើងកើតករណាហ្នឹងត្រូវហើយក្នុងករណានៅឃើញគេកើតទុក្ខពិបាកយើងមានចិត្តជួយសង្គ្រោះប៉ុន្តែវាអាចជាបច្ច័យនាំឲ្យកើតទោមនស្សទោសៈហើយអាទោសៈទោមនស្សហ្នឹងវាជាភ្លើងអុចយើងឈិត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 ឲ្យយើងខ្វល់ខ្វាយមួម៉ៅពិបាកចិត្តហើយហ្នឹងទៅជានាំឲ្យយើងខ្វល់ទៅវិញអញ្ចឹងយើងជួយដោយករណាប៉ុន្តែត្រូវតែមានបញ្ញាទៅជាមួយទប់ស្កាត់កុំឲ្យចិត្តហ្នឹងវាពុះកជ្រោលហើយ បខំឲ្យរឿងនឹងតាមចិត្តយើងបខំឲ្យគេនឹងដូចយើងអានឹងมันអាចបខំបានទេអញ្ចឹងយើងរៀនព្រមហើយយើងនៅតែបន្តមេត្តាសេចក្តីស្រឡាញ់ការយកចិត្តទុកដាក់ការជួយសង្គ្រោះប៉ុន្តែត្រូវអមជាមួយនឹងឧបេក្ខាបញ្ញានឹងទៅជាមួយផងទើបយើងមិនខ្វល់ខ្វាយចិត្តហួសហេតុពេកម្នាក់សុទ្ធតែត្រូវប្រឈមមុខដោះស្រាយបញ្ហារៀងៗខ្លួនទៅតាមធម៌ទៅតាមកម្លាំងបុណ្យរៀងៗខ្លួនទៅអ្នកណាធ្លាប់ធ្វើបុណ្យមកច្រើនទៅក៏មិនសូវបញ្ហាច្រើនអ្នកណាធ្វើបុណ្យតិចមកជួបបញ្ហាស្មុគស្មាញច្រើនហើយទៅដល់ណាក៏ជួបអ្នកណាក៏មានបញ្ហាដែរស្រុកអាមេរិកស្រុកបារាំងអូស្ត្រាលីណាក៏មានបញ្ហាដែរដរាបណាចិត្តរបស់យើងនឹងវានៅអកុសលមួម៉ៅជាប់ជំពាក់ហួងហែងប្រកាន់ចំណែននិន្ទាឈ្នានេះច្រើននឹងសេចក្តីទុក្ខក្នុងចិត្តនឹងក៏ច្រើនដែរអញ្ចឹងយើងមិនអាចសង្ឃឹមថាគេខាងក្រៅរឿងខាងក្រៅធ្វើឲ្យយើងបានសុខភាគច្រើនបានទេវាត្រូវអាស្រ័យសមត្ថភាពគ្រប់គ្រងផ្លូវចិត្តរបស់យើងរៀនទទួលស្គាល់ការពិតថាយើងវាមិនដូចគេទេគេក៏មិនដូចយើងដែរជួបរឿងផ្សេងគ្នាហើយក៏រៀនទទួលកំណត់ដឹងថាជីវិតវាអញ្ចឹងជីវិតនឹងវាមានឡើងវាមានចុះវាមានចំណេញវាមានខាតវាមានគេសរសើរវាមានគេនិន្ទាហើយយើងមិនអាចប្រកបថាត្រូវតែអញ្ចេះបានបើមិនអញ្ចឹងទេអញអ្នកកើតទុក្ខហើយអានឹងយើងនឹងឯងអ្នកកើតទុក្ខខ្លាំងដល់បើយើងបខំរឿងឲ្យតាមចិត្តយើងរហូតនិយាយចឹងមិនបានន័យថាយើងបដោយអាម៉េចទៅទេយើងនៅតែកែកុនយើងនៅតែដោះស្រាយប៉ុន្តែត្រូវតែទទួលស្គាល់ការពិតថាខ្ញុំដោះអស់ប៉ុណ្ណឹងហើយសមត្ថភាពខ្ញុំមានប៉ុណ្ណឹងបុណ្យខ្ញុំមានប៉ុណ្ណឹងអញ្ចឹងយើងមិនសូវជាទុកទោមនស្សពេកទេបើគេឧទាហរណ៍ថាគេរកស៊ីមានបានល្អអញ្ចឹងយើងអត់មានទៅចំណែននិន្ទាឈ្នានេះទេពីព្រោះជាកម្លាំងបុណ្យរបស់គេហើយកំណត់ដឹងថាចំណែននិន្ទាឈ្នានេះនឹងជាសារជាតិពុលធ្វើឲ្យចិត្តរបស់យើងក្តៅក្រហាយទេភ្លើងទេអាហ្នឹងមិនមែនជាមិត្តមិនមែនជាសម្លាញ់ទេសម្លឹងឃើញអំពីដំណើរហេតុផលអញ្ចឹងយើងកាត់បន្ថយយើងកំណត់ដឹងថាស្អីវាមានហេតុរបស់វាវាមិនមែនជារឿងចៃដន្យទេវាមានហេតុគ្រប់គ្រាន់បានកើតឡើងវាដូចជាថាយើងដាំស្រូវអញ្ចឹងវាស្រូវស្រាល3ខែ3ខែវាទុំហើយស្រូវធ្ងន់វា6ខែអញ្ចឹងទៅដាំស្វាយប្រហែល3ឆ្នាំបានវាឲ្យផលអញ្ចឹងយ៉ាងណាយើងកំណត់ដឹងថារឿងក្នុងជីវិតនេះវាមានឥទ្ធិពលពីកម្មចាស់មកផងហើយនឹងអាស្រ័យកម្មថ្មីដែលយើងផឹងប្រែងយើងតស៊ូយើងមានចំណេះដឹងបញ្ញាស្មារតីយើងខ្សែគប់ត្រូវនឹងទៅវាបានល្អប្រសើរប៉ុន្តែវាមិនអាចបានល្អសម្រាប់គ្រប់រឿងបានទេយើងត្រូវកំណត់ដឹងថាអញ្ចឹងបើប្រៀបទៅថាយើងដាំទឹកវាត100អង្សាបានវាពុះបើយើងទឹកមិនបាន80យើងយំសោកបោកខ្លួនក៏វាអត់ពុះដែរយ៉ាងណាក្នុងជីវិតហ្នឹងបើបុណ្យមិនគ្រប់ការព្យាយាមមិនដល់ទេវាខ្វះបុណ្យណាអញ្ចឹងវាអត់បានទេអញ្ចឹងវាតលហ៊ានព្រមថាអញមានបុណ្យប៉ុណ្ណឹងផឹងតទៅទៀតទៅមិន មិនកើតទុក្ខជាមួយនឹងដូចថាអ្វីដែលយើងមិនបានសម្រេចដោយប្រាថ្នាហ្នឹងឯងប៉ុន្តែយើងនៅតែប្រឹងប្រែងបន្តទៅទៀតហ្នឹងហើយអាហ្នឹងទើបយើងមិនសូវកើតទុក្ខបើយើងបដែតបដោយចិត្តឲ្យទវិទវិបដើផ្ដេសផ្ដាស់គិតអានេះបន្តិចអានោះបន្តិចអានេះនិយាយខកពីអញអានេះមើលងាយអញអញ្ចឹងចិត្តនឹងវាអត់ជ្រោកនៅក្រោមមលុបធរដែលវាទៅដើរកាត់វាលក្តៅវាលភ្លើងអញ្ចឹងវាក្តៅហើយដោយសារការធ្វើទុកក្នុងចិត្តខុសទំនងក្នុងធម៌លោកហៅអយោនិសោមនសិការៈគិតខុសគិតខុសវានាំទុកមកដាក់ខ្លួនអញ្ចឹងវាតើយើងកំណត់ដឹងថារឿងខាងក្រៅវាបានដូចចិត្តខ្លះមិនបានដូចចិត្តខ្លះយើងគ្មានសមត្ថភាពទៅបខំឲ្យបានដូចចិត្តយើងគ្រប់រឿងទេហើយវាតើទាញចិត្តយើងនឹងទម្លាប់មកឲ្យជ្រោកនៅក្នុងមលុបនៃកុសលធម៌វាឧបមាដូចថាយើងដើរកាត់វាលក្តៅយើងត្រូវការមលុបឈើដើម្បីជ្រោកឬក៏ទឹកផឹកដើម្បីបំបត្តិការស្រេកឃ្លានយ៉ាងណាហើយមួយថ្ងៃដែលងើបឡើងមកហ្នឹងវាជួបប្រទះរឿងរ៉ាវអារម្មណ៍នាំឲ្យក្តៅក្រហាយនឹងច្រើនអញ្ចឹងតើទាញមកបើយើងស្ដាប់ក៏យើងស្ដាប់ធម៌អប់រំចិត្តយើងស្ដាប់ចំណេះដឹងថ្មីថ្មីបង្កើនសមត្ថភាពបើយើងនៅក្បែរយើងនៅក្បែរកល្យាណមិត្តមិត្តដែលនាំសេចក្តីចម្រើនដែលជួយរុញយើងឲ្យបានប្រសើរខ្ពង់ខ្ពស់ដោយចំណេះដឹងដោយគុណធម៌ហើយបើយើងនៅក្បែរអ្នកដែលតូចទៀបយើងជួយលើកគាត់ឲ្យបានខ្ពស់មកប៉ុន្តែជៀសវាងពីមនុស្សដែលនាំតែរឿងក្តៅក្រហល់ក្រហាយឲ្យយើងមួម៉ៅតាមអាហ្នឹងលោកហៅថាបាបមិត្តហ្នឹងវាទាញយើងទៅដែរនៅក្នុងមង្គលសូត្រដំបូងគេដើម្បីឲ្យជីវិតចម្រើនហ្នឹងគឺជៀសវាងពីបុគ្គលពាលហើយសេពគប់បណ្ឌិតហ្នឹងឯងហើយបើធ្វើទុកក្នុងចិត្តដូចថាឲ្យចេះរំលឹករឿងបុណ្យដែលខ្លួនបានធ្វើហើយអំពើល្អដែលខ្លួនបានសាងហើយជួយម៉ែជួយឪជួយលួយជួយកាក់ដល់បងប្អូនឬក៏ថ្វាយផ្កានមាសកាដល់ប្រតនត្រ័យចឹងទៅនឹកដល់អំពើល្អចម្រើនមេត្តាមិនមានចិត្តគំនុំគុំគួនទេមានចិត្តមុទិតាត្រេកអរនិងសេចក្តីសុខរបស់អ្នកដទៃមានចិត្តឧបេក្ខាមិនទោមនស្សមិនចូលនឹងរឿងដែលកើតឡើងក្នុងជីវិតល្អអាក្រក់ហ្នឹងទេរៀនរក្សាចិត្តហ្នឹងឲ្យនឹងណទៅយើងវាអត់សូវក្តៅក្រហល់ក្រហាយនឹងរឿងរ៉ាវខាងក្រៅទេអញ្ចឹងមួយថ្ងៃដែលងើបឡើងត្រូវដើរឆ្លងកាត់រឿងរ៉ាវទាំងឡាយហ្នឹងណាយើងមានឱកាសជ្រោកនៅក្រោមមលុបនៃកុសលធម៌យើងកិច្ចពីកម្ដៅក្តៅហួតហែងឬក៏វាលខ្សាច់នឹងបានខ្លះគឺយើងគិតខុសយើងអយោនិសោមនសិការៈគិតខុសហ្នឹងមកជាយោនិសោមនសិការៈគិតត្រូវទំនងអញ្ចឹងវាអត់សូវក្តៅក្រហល់ក្រហាយទេប៉ុន្តែបើយើងបដោយទៅឲ្យចិត្តនឹងគិតលវើលវាយខឹងមួម៉ៅនិយាយដើមអេកអូចចាក់ចុចនេះចេះនោះចុះចិត្តនឹងវានៅហាលក្តៅរហូតអានឹងអត់មានអ្នកណាកើតទុកទេយើងនឹងឯងអ្នកកើតទុកអញ្ចឹងតោះដូរបដូរអារម្មណ៍ឲ្យចិត្តនឹងមកជ្រោកនៅក្នុងអារម្មណ៍ដែលនាំឲ្យកើតកុសលកើតចិត្តតិចរឿយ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 មក មានពេលមកថ្វាយអង្គមនមស្ការស្ងប់ស្ងាត់ស្ដាប់ធម៌អញ្ចឹងយើងឆ្ងាយពីភាពក្តៅក្រហាយហ្នឹងយើងមិនសូវកើតទុក្ខខ្លាំងទេយើងនៅក្បែរសពបរោះក្បែរបរតនត្រ័យក្បែរពធទៅវាតិចក្នុងកាយក្នុងចិត្តរបស់យើងចិត្តគំនិតរបស់យើងម្នាក់ម្នាក់ហ្នឹងវាមានឥទ្ធិពលពីចរិតពីកំណើតនិស័យពីក្នុងពោះម្ដាយមកផ្សេងផ្សេងគ្នាទៅអ្នកខ្លះរៀងឆេវឆាវច្រើនអ្នកខ្លះរៀងចិត្តទលាយអ្នកខ្លះរៀងឆ្លាតទៅអ្នកខ្លះមិនសូវឆ្លាតអាចមានឧបនិស្ស័យបុណ្យពីកំណើតមកផ្សេងផ្សេងគ្នាអញ្ចឹងប៉ុន្តែមួយទៀតដែលវាមានឥទ្ធិពលខ្លាំងលើជីវិតរបស់យើងគឺការសំឧបនិស្ស័យប្រចាំថ្ងៃឧទាហរណ៍ថាបើបុគ្គលនឹងជួយចិត្តតូចចិត្តអន់ចិត្តចេះតែលើកដាក់ខ្លួនហើយមួម៉ៅអាការសំតិចតិចតិចយូរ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 ទៅវាច្រើននៅក្នុងធម៌លោកហៅថាឧបនិស្ស័យនៅក្នុងកំហឹងឧបនិស្ស័យនៃការចំណែនឧបនិស្ស័យនៃការតូចចិត្តអានឹងដូចយើងសំលុយនៅក្នុងធនាគារអញ្ចឹងយូរយូរយូរទៅយើងក្លាយទៅជាសេដ្ឋីអន់ចិត្តសេដ្ឋីតូចចិត្តវាសបោហើយតើបើយើងមិនទម្លាប់កែឧបនិស្ស័យនឹងមកក្នុងផ្លូវត្រូវទេយើងកើតទុក្ខយើងមួម៉ៅយើងមានរឿងអីតិចយើងយកមកដាក់ខ្លួនវល់វល់ក្តៅក្រហាយខឹងគេខឹងឯងអញ្ចឹងហើយជួនកាលខ្លួនឯងមិនទាំងចង់គិតផងវាទាញឲ្យទៅគិតហ្មងដោយសារយើងសបោបពួកគិតច្រើននឹងពីដើមមកជាងតកំណត់ដឹងថានឹងខុសឯឧទាហរណ៍ថាចំណែនតូចចិត្តអន់ចិត្តទាស់ច្រើននឹងផ្លូវខុសហើយអញ្ចឹងទាញចិត្តឲ្យមកសំរឿងល្អឧបនិស្ស័យល្អឧទាហរណ៍ថាចេះចែកម្លែកចេះលើកទឹកចិត្តចេះផ្ដល់តម្លៃគោរពដឹងគុណម្ដាយឪពុកជួយមើលថែគាត់ទៅមិនមានចិត្តចំណែននិន្ទាអ្នកដតីទេឃើញគេមានគេបានបដូរពីថាចំណែនគេទៅជាអបអរសាទរក្នុងធម៌ហៅមុទិតាអូយត្រេកអរបុណ្យហើយញោមញាតិបងប្អូនគុណចាស់បុណ្យច្រើនអញ្ចឹងក៏ដូចថាគេភាសាគេគ្រាន់បើទៅបដូរចិត្តមកចេះធ្វើទានទៅថ្វាយអង្គមព្រះទៅអានសិភៅធម៌អប់រំចិត្តទៅរៀនសូត្រចំណេះដឹងណាប្លែកប្លែកថ្មីថ្មីទៅហើយនៅក្បែរអ្នកណាដែលនាំឲ្យយើងដើរក្នុងផ្លូវត្រូវផ្លូវល្អធ្វើបុណ្យធ្វើកុសលទៅសំឧបនិស្ស័យផ្លូវចិត្តហ្នឹងមិនជាអោបកសោបរឿងក្តៅក្រហាយអីទេគឺថាមានបញ្ញាស្ដាប់ធម៌ពន្យល់ខ្លួនឯងឲ្យយល់ថាយើងប្រកាន់ខឹងទៅវាក្តៅក្រហាយទៅខ្លួនយើងអញ្ចឹងហ្នឹងណាមនុស្សហ្នឹងវាអញ្ចឹងបដែបដៅណែនាំថានៅតែថាប៉ុន្តែគេ គេមិនអាចធ្វើត្រូវចិត្តយើងបានរហូតទេហើយមនុស្សហ្នឹងវាខុសគ្នាអញ្ចឹងយើងមិនអាចសង្ឃឹមថាគេធ្វើតាមយើងរហូតនោះទេហើយបដូរចិត្តមកទម្លាប់ឧបនិស្ស័យល្អវិញទៅទុនភ្លុនពាក្យសម្ដីនឹងក៏ពិរោះពិសាចិត្តគំនិតនឹងក៏ស្រស់ស្រាយមិនមួម៉ៅមិនតុកសិចមិនដូចថាយកអារឿងក្តៅក្រហាយនឹងមកដុតរួចចិត្តខ្លួនឯងរឿយរឿយពេកទេអានឹងជាការអន្សំឧបនិស្ស័យផ្លូវចិត្តថ្មីមានពេលធ្វើសមាធិទៅសមាធិគឺអន្សំចិត្តឲ្យតិចច្រើនទៅមានពេលស្ដាប់ធម៌ទៅហើយនឹងមួយទៀតនោះដែលមានឥទ្ធិពលលើចិត្តយើងដែរគឺរឿងដែលយើងយកមកយើងអានរាល់ថ្ងៃយើងមើលរាល់ថ្ងៃយើងស្ដាប់រាល់ថ្ងៃយើងពិភាក្សារាល់ថ្ងៃយើងយកមកគិតរាល់ថ្ងៃអានឹងក្នុងធម៌លោកហៅថាអារម្មណ៍អានឹងដូចម្ហូបអាហារអញ្ចឹងតើកាលណាយើងហូបម្ហូបអត់ល្អមានជាតិគីមីយើងឈឺយើងរាកទៅហើយអារម្មណ៍ហ្នឹងក៏ធ្វើឲ្យយើងកើតទុក្ខឲ្យធ្វើឲ្យយើងមួម៉ៅបើយើងចេះតែដូចទៅចាប់យកអារម្មណ៍ដែលនាំឲ្យក្តៅក្រហាយឧទាហរណ៍ទៅចេះតែតាមដានរឿងគេអូមីនេះចានចុះអីចឹងទៅឧទាហរណ៍ហើយជជែកពិភាក្សានឹងតែរឿងគេចឹងទៅនិយាយចឹងមិនមែនបានន័យថាមិនឲ្យដឹងទេយើងដឹងរឿងហើយបើយើងនិយាយក៏យើងនិយាយដើម្បីឲ្យគេបានល្អកែប្រែមកដែរមិនមែនដើម្បីនិយាយឲ្យតែរួចពីមាត់ហើយបានបាបទៀតណាអានឹងឧបនិស្ស័យមិនល្អអារម្មណ៍ដែលយើងមកទុកក្នុងចិត្តនឹងមិនល្អវាបាបវាបាបហ្នឹងវាពិបាកតាំងពេលបច្ចុប្បន្ននៅពេលដែលយើងគ្រប់គ្រងចិត្តអត់បានហើយវាមានពៀវេរាទៅមុខទៀតអញ្ចឹងយើងពិបាកដូរចរិតពីកំណើតប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺយើងអាចសំនិស្ស័យក្នុងការរៀនរក្សាសិលមានមេត្តាអីចឹងទៅហើយអត់បានបនិស្ស័យមិនល្អចឹងទីមួយមកខាងឯងស្អប់សំសំវាវិញហើយក៏ប្រយ័ត្នប្រយែងមនុស្សដែលយើងនៅក្បែរ friend នៅក្នុង Facebook វារួមពីឆ្លងតាម Facebook សែយើងមើលទៅវានាំឲ្យក្តៅក្រហាយអានឹងក៏ប្រយ័ត្នប្រយែងដែរអានឹងក៏ឈ្មោះថាការខ្សែគប់ដែរណាមើលរាល់ថ្ងៃស្ដាប់រាល់ថ្ងៃហ្នឹងហើយការចិត្តដល់ជ្រៅសំធម៌បានជាអ្នកខ្លះពិបាកចិត្តទៅនឹកអីឃើញនឹកទៅរឿងផឹករឿងស៊ីដើម្បីបំបត្តិទុក្ខចឹងទៅអាផឹកស៊ីនឹងវាអាចធ្វើឲ្យបាត់ទុក្ខក្នុងរយៈពេលខ្លីមែនខួរក្បាលលែងដំណើរការទៅវាភ្លេចអារឿងរ៉ាវប៉ុន្តែវាមានផលប៉ះពាល់មិនល្អខ្លាំងក្នុងរយៈពេលវែងអានឹងបើតាមគ្រូពេទ្យចិត្តសាស្ត្រគាត់ប្រាប់ថាបើអ្នកមានវិបត្តិហើយទៅផឹកទឹកស្រវឹងឬក៏ប្រើគ្រឿងញៀនទៀតអានឹងពិបាកសង្គ្រោះមែនតែនតែម្ដងពីព្រោះដូចថាផ្លូវចិត្តរបស់យើងវាពុលហើយវាមានរឿងហើយដល់ពេលយើងដាក់គ្រឿងស្រវឹងឬក៏គ្រឿងញៀនវាធ្វើឲ្យពុលទាំងខួរក្បាលទៀតវានាំឲ្យមានបញ្ហាច្រើនវាប៉ះពាល់ទាំងសងខាងទាំងផ្លូវកាយទាំងផ្លូវចិត្តក៏ខ្សោយស្មារតីមានជំងឺកាន់តែថែមឡើងហើយអត់អានឹងបានទៅជាញៀនអានឹងរឹតតែដុនដាបទៅដុនដាបទៅអញ្ចឹងបើមានបញ្ហាយើង ទៅរកអ្នកដែលយើងជឿទុកចិត្តយើងអាចពិគ្រោះយោបល់បានយើងមានពេលសម្រាកសម្រានមានពេលសម្រួលអារម្មណ៍បើអាចមានឱកាសធ្វើសមាធិស្ដាប់ធម៌ទៅកន្លែងដែលឆ្លាស់ដកដង្ហើមឲ្យស្រួលទៅពេលវេលាក៏វាអាចជួយសម្រាលបញ្ហាបានខ្លះដែរនៅពេលដែលចិត្តនឹងវាស្រាលពីទុក្ខកង្វល់យើងអាចដោះស្រាយបញ្ហាបានងាយមិត្តភក្តិដែលជឿទុកចិត្តនឹងឬក៏សាច់ញាតិក្រុមគ្រួសារដែលគាត់យល់ចិត្តនឹងគាត់អាចសម្រាលទុក្ខហើយជួយណែនាំបានល្អមែនទែនក្នុងធម៌ហៅកល្យាណមិត្តប៉ុន្តែបើយើងទម្លាប់ទៅប្រើប្រាស់គ្រឿងស្រវឹងហ្នឹងទាំងមនុស្សជាធម្មតាទាំងអ្នកមានវិបត្តិបើទម្លាប់ប្រើយូរយូរទៅក្លាយទៅជាមនុស្សខ្សោយប្រព័ន្ធការពាររាងកាយហើយផ្លូវចិត្តហ្នឹងត្រូវពឹងពាក់ទៅលើអាហ្នឹងដើម្បីសប្បាយយូរយូរទៅដួលទាំងព្រមឈឺក៏ច្រើនអាយុក៏ខ្លីមានបញ្ហាទាំងផ្លូវកាយទាំងផ្លូវចិត្តហើយបើក្នុងធម៌អាចនឹងមានពៀវរាទៅជាតិមុខជាតិក្រោយទៅនាំឲ្យខ្សត់ខ្សោយស្មារតីកើតមកមានសតិបញ្ញាមិនពេញលេញរៀនសូត្រមិនសូវឆ្លាតចេះដឹងទេដោយមានពៀវរាមួយគឺការប្រើប្រាស់ទឹកស្រវឹងបំផ្លាញស្មារតីទាំងពេលបច្ចុប្បន្ននិងទៅបរលោកនាយហើយមានឧបនិស្ស័យមួយគឺមិនអាចរៀនសូត្រឲ្យបានជឿលឿនចេះដឹងច្រើនទេដោយសារមានឧបនិស្ស័យខ្សោយបញ្ញាបំផ្លាញការរីកចម្រើនផ្នែកខួរក្បាលហ្នឹងចឹងបានយើងឃើញផលប៉ះពាល់បច្ចុប្បន្ននោះតែទៅជំងឺកាពះពោះវៀនថ្លើមទាំងអស់ហ្នឹងដែលជាផលប៉ះពាល់នៃការប្រើប្រាស់ទឹកស្រវឹងច្រើនទៅហ្នឹងចឹងបាននៅក្នុងសិល5មានសិលមួយហ្នឹងគឺជៀសវាងពីផឹកទឹកស្រវឹងដែលជួយយើងឲ្យបានសុខទាំងបច្ចុប្បន្នបញ្ញាភ្លឺថ្លាមានសុខភាពល្អហើយទៅមុខទៀតមានឧបនិស្ស័យរៀនសូត្រចេះដឹងឆ្លាតវាអ្វីចិត្តយើងនឹងវាតែងតែតោងយកអារម្មណ៍ដែលវាមកប៉ះខ្ទប់ឃើញរូបឬសំឡេងដឹងក្លិនអីចឹងទៅវាតែងតែរត់រកអារម្មណ៍នឹងជារឿយរឿយបើយើងមិនបានគ្រប់គ្រងវាឲ្យស្រួលបួលទេវាគិតទៅពីទៅពីទៅពីដើរទីណាត់ទីណែងខឹងគេខឹងឯងឬសំឡេងនេះនិយាយដើមខឹងមួម៉ៅឃើញអីមិនល្អនឹងទឹះទាស់ក្តៅក្រហាយហើយដល់ចឹងវាកើតរោគវាកុហលកាហាយវាមួម៉ៅយូរយូរកើតទៅជាជំងឺផ្លូវចិត្តអីជាដើមហ្នឹងដោយសារយើងបដោយចិត្តហ្នឹងឲ្យរត់ទៅរឿងខាងក្រៅហ្នឹងច្រើនពេកយើងអត់សូវអង្គលចិត្តឲ្យនៅក្នុងអំពើល្អកិច្ចការងារដែលត្រូវធ្វើបុណ្យកុសលនឹកដល់គុណពុកគុណម៉ែនឹកដល់អំពើល្អដែលគេបានធ្វើហើយសម្លឹងមើលអ្វីដែលយើងមានជាជាងយើងដេកកើតទុកជាមួយនឹងអ្វីដែលយើងអត់ហើយដូរពីខឹងអានេះថាចេះអានោះថាចុះមកចង់យកពេលវេលាសម្រាប់ អានសិភៅធម៌អប់រំចិត្តស្ដាប់ពាក្យទូមាននៅក្បែរសប្បុរសកល្យាណមិត្តមនុស្សល្អដែលនាំរឿងតិចរឿងចម្រើនឲ្យយើងណាយើងមិនស្អប់គុំគួនអីគេទេប៉ុន្តែគ្រាន់តែថាចិត្តយើងវានៅវាដូចថាស្រួចស្រាវចិត្តនឹងវាប៉ះអីទៅមួម៉ៅប៉ះអីទៅមួម៉ៅបើយើងទម្លាប់ចិត្តនឹងមួម៉ៅតូចចិត្តអន់ចិត្តខឹងរឿងសំរាល់ថ្ងៃទៅយូរយូរទៅទៅយើងប៉ះអត់បានទេខ្លាយទៅជាមនុស្សលហុងខ្ចីចាក់តិចក៏ចេញជ័រនឹងពិបាកខ្លួនយើងអញ្ចឹងតើតែយើងរៀនទាញដូចថាសម្លឹងឃើញថាកំហឹងមួម៉ៅក្តៅក្រហាយគុំគួនតូចចិត្តអន់ចិត្តហ្នឹងវាជាភ្លើងដុតយើងឯងអញ្ចឹងគុំសិននៅក្បែរវាគងចិត្តមកនៅនឹងរតនត្រ័យពុទ្ធពធព្រះសង្ឃមកនឹងអំពើល្អធ្វើទានធ្វើកុសលនៅក្បែរជាមួយនឹងសប្បុរសស្ដាប់ធម៌រឿយរឿយទៅវាភ្លេចអារឿងមួម៉ៅក្តៅក្រហាយឲ្យចិត្តនឹងវាសំភាពតិចតិជុំចិត្តយើងនឹងវាឧបមាដូចជាកងធនាគារអញ្ចឹងបើយើងអាសាចាយច្រើនខ្ចីលុយគេច្រើនជពាក់គេច្រើនបើយើងសំទៅយើងមានលុយច្រើននៅក្នុងកងយ៉ាងណាចិត្តរបស់យើងនឹងបើយើងអាសាមួម៉ៅចំណែនស្អប់ខឹងគុំគួននិយាយដើមឈ្នានេះគេវាកើនអារឿងក្តៅក្រហាយបើយើងបដោតមកពើល្អការប្រឹងប្រែងតស៊ូមានមេត្តាករុណាខន្តីឃើញដំណើរជីវិតនឹងវាមានឡើងវាមានចុះមិនរំជើបរំជួលពេកទេឃើញអំពីសត្វលោកនឹងមានទទួលរងឥទ្ធិពលពីកម្មចាស់ផងពីកម្មថ្មីផងមិនអាចមានវាសនាដូចគ្នាម្ដងឡើងម្ដងចុះចឹងហ៎ចឹងមិនតូចចិត្តមិនអន់ចិត្តអីពេកទេរៀនទទួលស្គាល់ការពិតនៃជីវិតទៅយើងសុខយើងវាអត់ច្បុកច្បល់វិលវល់ជាមួយនឹងរឿងរ៉ាវខាងក្រៅតែរឿងរ៉ាវខាងក្រៅកើតជាតិណាក៏ជួបដែររឿងគេសរសើររឿងគេនិន្ទាពេលខ្លះចំណេញពេលខ្លះខាតពេលខ្លះគេចូលចិត្តពេលខ្លះមិនចូលចិត្តនឹងកើតជាតិណាក៏មានដែររឿងអញ្ចឹងប៉ុន្តែសំខាន់គឺយើងរឿងខាងក្រៅនឹងរលកយើងទៅខាត់សមុទ្រមិនឲ្យរលកខាត់បានទេប៉ុន្តែយើងត្រូវរក្សាចិត្តរបស់យើងរៀនស្វែងយល់អំពីជីវិតរៀនស្វែងយល់អំពីដំណើរនៃហេតុផលទៅហ្នឹងហើយរឿងខាងក្រៅធម្មតាទេរឿងល្អក៏ទទួលយកបានរឿងមិនល្អក៏ទទួលយកបានហើយដោះស្រាយហើយទៅមុខទៀតអានឹងទើបយើងមិនស្មុគស្មាញច្រើនជីវិតយើងម្នាក់ម្នាក់ហ្នឹងវាមានពេលខ្លះជួបរឿងល្អទៅមានពេលខ្លះជួបរឿងមិនសូវល្អទៅអាចជាដំណើរធម្មជាតិនៃជីវិតគ្មានអ្នកណាអាចគេចផុតបានទេអ្នកទូចអ្នកធំអ្នកបួសសូម្បីតែព្រះសម្មាសម្ពុទ្ធថាដែលថាជាអ្នកកំពូលអ្នកមានបុណ្យហ្នឹងក៏គេចមិនផុតពីពេលខ្លះត្រូវគេជេរពេលខ្លះពិបាករកចង្ហាន់ឆាន់អញ្ចឹងទៅហើយទៅដល់ណាក៏មិនអាចគេចផុតពីរឿងមិនល្អនឹងដែរកុំគិតថាចាំមើលអញទៅធ្វើការងារនោះទៅមើលទៅសុកហើយអូយអញទៅនៅស្រុកនេះទៅលែងមានទុកហើយអញបាន អញ្ចេះមកលែងមានទុកអាហ្នឹងវាបានតែមួយពេលមួយពេលវាត្រូវផ្លាស់ប្ដូរជាច្បាប់ធម្មជាតិអនិច្ចំច្បាប់នៃការប្រែប្រួលហ្នឹងអញ្ចឹងវាតលថារៀនសម្របខ្លួនណាដូចទឹកអញ្ចឹងវាហូរទៅកន្លោះកលៀនណាក៏វាហូរទៅរួចដែរជីវិតហ្នឹងក៏ត្រូវរៀនទទួលស្គាល់ការពិតពេលខ្លះជួបរឿងល្អយើងមានសទ្ធាកំណត់ដឹងថានឹងជាផលបុណ្យល្អយើងធ្លាប់ធ្វើបុណ្យកុសលចាំម៉ាយចាំឪធ្វើទានរក្សាសិលមានមេត្តាចម្រើនដោយកុសលធម៌សំពីបុណ្យច្រើនមកក៏បានជួបរឿងល្អស៊ីមានបានគេស្រឡាញ់គេចូលចិត្តប៉ុន្តែវាមិនចឹងទាំងអស់រហូតណាវាត្រូវពេលខ្លះថ្ងៃខ្លះរកស៊ីខាតថ្ងៃខ្លះត្រូវជួបគ្រោះថ្នាក់ថ្ងៃខ្លះត្រូវគេឬគេជេរមិនដឹងរឿងអីចឹងទៅអាហ្នឹងវាតើកំណត់ដឹងថាពេលខ្លះវាមានរឿងមិនល្អអញ្ចឹងមានសទ្ធាមួយកំណត់ដឹងថានឹងជាផលហេតុរបស់វាវាមិនល្អបាបកម្មធ្លាប់កັບកេងធ្លាប់និយាយដើមធ្លាប់កុហកបោកប្រាស់ធ្លាប់គំរោះគំរើយឲ្យម៉ែឪអីចឹងទៅអញ្ចឹងពូជមិនល្អហ្នឹងវានាំឲ្យជួបផលមិនល្អរឿងមិនល្អហើយបើយើងអង្គុយមួម៉ៅជាមួយនឹងរឿងហ្នឹងអាហ្នឹងបាបថ្មីថែមក្តៅក្រហាយររឿងចងគំនុំគុំគួនអីចឹងទៅបាបថ្មីហ្នឹងបង្កើតពូជមិនល្អថ្មីសម្រាប់ផ្ដល់ផលមិនល្អទៅមុខទៀតអឺតើតែយើងរៀនកំណត់ដឹងថាជីវិតហ្នឹងវាដូចជាទឹកអាឡកវាឡើងវាចុះវាជារឿងធម្មជាតិនៃទឹកអាឡកជីវិតហ្នឹងវាឡើងចុះអញ្ចឹងដែរជួបហើយក៏ដោះស្រាយទៅអឺពឹងពាក់គេខ្លះហើយដោះសេចក្តីទុកពីក្នុងចិត្តថាអ្វីអ្វីវាមិនចេះតែបានដូចចិត្តទេអឺប្រឹងប្រែងបន្តទៅទៀតទៅកុំតុកសិចកុំអស់សង្ឃឹមកុំអង្គុយស្ដីបន្ទោសអ្នកនេះអ្នកនោះហើយកុំឲ្យវាច្បោកច្បល់ទៅជារឿងគិតខុសទៅជារឿងអូធ្វើអញ្ចេះទៅបាត់ចង្រៃធ្វើអញ្ចោះទៅផុតគ្រោះអញ្ចឹងចេះតែហក់លោតផុតពីសទ្ធាក្នុងការជឿកម្មផលហ្នឹងជួនកាលវាទៅជាគេបោកប្រាស់អីផ្សេងផ្សេងទៅមិនបានកំណត់ដឹងថាអឺយើងមានពូជមិនល្អយើងទទួលផលមិនល្អមិនអាចអ្នកណាមកខាត់ខាំងរារាំងបានទេហើយបើយើងចង់បានផលល្អយើងប្រឹងប្រែងសំពូជល្អពីឥឡូវទៅហើយរឿងកម្មពីអតីតយើងមិនអាចទៅលុបបំបត្តិបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គនៅទទួលផលនៃកម្មចាស់នឹងដែរត្រូវចុកខ្នងត្រូវគេពមៀលដុំថ្មទេវទត្តពមៀលដុំថ្មមកត្រូវជើងព្រះអង្គបែកឈាមអញ្ចឹងទៅត្រូវធ្លាក់ព្រះលោហិតអីចឹងទៅអានឹងព្រះផងទៅខាត់កម្មខ្លួនឯងនឹងខាត់មិនបានផងអញ្ចឹងឲ្យមានកម្មសកតាសទ្ធាថាសទ្ធាជឿជាក់មុតមមមួយថាសត្វលោករួមទាំងយើងគ្រប់គ្នានឹងប្រព្រឹត្តទៅតាមកម្លាំងកម្មអំពើដែលយើងបានធ្វើទាំងអតីតទាំងបច្ចុប្បន្នយើងអាចកែប្រែជោគវាសនាយើងទៅអនាគតបានប៉ុន្តែយើងត្រូវចាប់ផ្ដើមសាងហេតុល្អពីឥឡូវទៅយើងមិនអាចផ្ដេកផ្ដួលទៅលើកម្មពីអតីតទាំងស្រុងឯងតែកាលណាយើងមានសទ្ធាមុតមមអញ្ចឹងយើងអត់ច្បោកច្បល់យើងអត់អឺដូចថាផ្អើលតាមគេអ្នកនេះឮចេះអ្នកនោះឮចុះចេះតែជួលច្រាលទៅឯងខ្ញុំជាអ្នកសម្រេចជោគវាសនាជីវិតរបស់ខ្ញុំទង្វើរបស់ខ្ញុំជាអ្នកចាត់ចែងជោគវាសនាឲ្យខ្ញុំខ្ញុំជាម្ចាស់ជីវិតម្ចាស់ជោគវាសនាអាហ្នឹងមានសទ្ធាមុតមមអញ្ចឹងយើងអត់ច្បោកច្បល់យើងអត់ផ្ដេកផ្ដួលទៅរឿងអីផ្សេងផ្សេងទេអាហ្នឹងសទ្ធាប្រកបវិជ្ជាក្នុងពុទ្ធសាសនាធ្វើឲ្យយើងរឹងប៉ឹង ធម្មតាចិត្តវាតែងតែគិតរឿងនេះរឿងនោះវាតែងតែតោងរកអារម្មណ៍ហើយប៉ុន្តែបើយើងបដែតបដោយវាពេកវាមានបញ្ហាដល់យើងដែលថាជាម្ចាស់ចិត្តចុះសន្មត់តែអញ្ចឹងណាវាទៅជាគិតមិនចង់គិតក៏ចេះតែចេញមកមិនចង់ខឹងអ្នកនឹងឯងប៉ុន្តែវាចេះតែគិតទៅឃើញតែអ្នកនឹងមិនចង់រំលឹករឿងកន្លងមកប៉ុន្តែវាចេះតែដិតដាមជាប់មកមិនចង់ភ័យព្រួយរឿងទៅមុខទេប៉ុន្តែវាចេះតែចេញមកហ្មងអានឹងវាមានន័យថាប្រព័ន្ធការពារចិត្តរបស់យើងវាខ្សោយសតិបញ្ញាយើងទប់ទល់នឹងអកុសលអកុកចៈក្តៅក្រហាយអីហ្នឹងអត់បានអញ្ចឹងវាមកលុកលុយផ្លូវចិត្តយើងតលហវិធីសាស្ត្រទប់ទល់អាហ្នឹងយូរទៅវាអាចធ្វើឲ្យយើងឆេវឆាវវាធ្វើឲ្យយើងមួម៉ៅវាធ្វើឲ្យយើងគេងមិនលក់យប់ឡើងវិលរហូតចឹងហើយអានោះបើវាធ្ងន់ធ្ងរត្រូវមានថ្នាំពេទ្យជួយតាមវិជ្ជាវិទ្យាទៅគេងលក់ស្រួលទៅវាធូរបន្តិចពីព្រោះផ្លូវចិត្តហ្នឹងវាតកតងនឹងដំណេកហ្នឹងខ្លាំងមែនតើតកាលណាគេងអត់លក់គ្រប់គ្រាន់គ្រោះថ្នាក់មែនតើហ្មងហើយទៅថាសុខភាពផ្លូវកាយហ្នឹងមើលព្យាបាលហាត់ប្រាណញ៉ាំនៅកន្លែងស្រឡះកុំនៅស្មុកក្នុងកន្ទប់អុកមួយមុកអត់ងើបចេញទៅណាអាហ្នឹងវាបានដៃអាស្មុកអាស្មាញអាមួអាម៉ៅឆេវឆាវហ្នឹងវាមកផ្គុំគ្នានៅកន្លែងសុកមួយមុកហ្នឹងហ្មងអញ្ចឹងតើឡើងងើបតើលវាលវៀងហាត់ប្រានធ្វើនេះធ្វើនោះដើរទៅស្រោចទឹកបន្លែបកាឬក៏ធ្វើអីទៅឲ្យថាឲ្យវាសកម្មភាពផ្លូវកាយវាអាក់ទីវអាហ្នឹងយើងព្យាបាលពីខាងក្រៅហើយតននៅក្បែរហ្នឹងក៏រមនុស្សដែលជួយសម្រួលផ្លូវចិត្តដែរហើយអ្នកនៅក្បែរហ្នឹងក៏គួរយល់ដែរបើឃើញគាត់ញ៉ៅញ៉ៅមុងម៉ាំងឆេវឆាវហ្នឹងខុសពីប្រក្រតីហ្នឹងអាហ្នឹងកំណត់ចំណាំថាគាត់មានបញ្ហាផ្លូវចិត្តរបស់គាត់ទេជួនកាលគាត់អត់ចង់អញ្ចឹងទេប៉ុន្តែវាប្រទាញឲ្យទៅអញ្ចឹងហ្មងអាហ្នឹងអកុសលវាធ្ងន់ទៅវាប្រទាញយើងទៅអញ្ចឹងហ្មងអត់ចង់លោឡាមុងម៉ាំងអីទេប៉ុន្តែវាប្រទាញយើងទៅឲ្យមុងម៉ាំងខុសប្រក្រតីអញ្ចឹងហើយហើយគឺថាសាបង្អោនចិត្តមកក្នុងការស្ដាប់ធម៌បង្អោនចិត្តមកកន្លែងស្ងប់ស្ងាត់ឧទាហរណ៍ថាមកថ្វាយគុំព្រះបូជាផ្កានៅកន្លែងដែលរៀងស្រឡះស្លុំទៅរៀនធ្វើសមាធិព្រោះអ្នកដែលហាមប្រាមចិត្តលេងបាននឹងដោយសារអត់បានផ្ចង់ស្មារតីចិត្តវាអត់នៅនឹងណាវារត់ទេតាយទៅអញ្ចឹងតើរៀនមកបង្អោនចិត្តនៅក្នុងមេត្តាក្តីសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសព្វសត្វទាំងអស់បានសុខរួចផុតពីទុក្ខបង្អោនចិត្តចំពោះដង្ហើមចេញដង្ហើមចូលអានាបានសតិយូរយូរទៅចិត្តវានៅនឹងដង្ហើមវាអត់រវើរវាយទៅក្រៅច្រើនពេកទេហើយបដ ாய் ចិត្តរវើរវាយទៅវាកើតទុកយើងហ្នឹងណាហើយជំងឺនេះមានទាំងអស់គ្នាទាំងអ្នកមានទាំងអ្នកក្រអ្នកទូចអ្នកធំសុទ្ធតែមានជំងឺហ្នឹងហើយរៀនដូចថាកាត់បន្ថយតិចតិចទៅមានបញ្ញាទៅកាត់បន្ថយកំហឹងទៅមិនខឹងមិនគុំទេដូចទៅហ្នឹងហើយជីវិតហ្នឹងវាអញ្ចឹងវាមានបានខ្លះមិនបានខ្លះហ្នឹងហើយគុំមិនចំណែនគេទេអូយបុណ្យគេ ណាអ្នកឯងមានបានក៏ជើញចោះខ្ញុំមានសេចក្តីសន្តោសហើយខ្ញុំប្រឹងរកបានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តនឹងប៉ុណ្ណឹងហើយហើយរឿងណាហួសហើយអានឹងចាត់ទុកថាផលបាបចាស់ទៅចោះឡើយទៅមុខទៀតប្រឹងធ្វើល្អទៅថ្ងៃស្អែកយើងជួបរឿងណាហ្នឹងដោះរឿងហ្នឹងធ្វើម៉េចយើងមានណាដឹងមុនទេយើងដូចថារៀនកាត់អាសេចក្តីទុក្ខវាជាប់មកពីអតីតហ្នឹងបញ្ញាហ្នឹងជាអាវុធជាកំបិតកាប់ទៅកាត់ឲ្យខ្លីទៅហើយមិនប្រកាន់ពេកបើយើងមួមពេកទៅវានាំឲ្យកើតទុក្ខហ្នឹងក៏ខ្លាំងដែរសកាយទិដ្ឋិការប្រកាន់ខ្លួនហ្នឹងមានអ្នកហ្នឹងអញហ្នឹងអាណាប៉ះអំបាហ្នឹងវាកើតទុក្ខអញ្ចឹងទម្លាក់មកឃើញដំណើរនៃសង្ខារធម្មជាតិវាមានហេតុផលយើងបានប៉ុណ្ណឹងហ្នឹងដោះស្រាយទៅមុខទៀតជីវិតហ្នឹងវាត្រូវជួបរឿងអញ្ចឹងហើយរៀនសម្រួលផ្លូវចិត្តរៀនមានពេលសម្រាកផ្លូវកាយរៀនត្រេកអរនឹងអ្វីដែលយើងមានបានហ្នឹងណាវាពេលខ្លះវាវល់វក់ពេកទៅនាំឲ្យខ្វល់ខ្វាយចិត្តរកសេចក្តីសុខអត់ឃើញទេហ្នឹងតើមានការព្យាបាលពីខាងក្រៅពីថ្នាំពេទ្យជំនួយពីអ្នកនៅក្បែរជំវិញខ្លួនហើយនឹងការព្យាបាលពីខាងក្នុងអានឹងទើបជួយស្រោចស្រង់ផ្លូវចិត្តរបស់យើងឲ្យរឹងមាំឡើងវិញផ្លូវចិត្តយើងវារងឥទ្ធិពលពីរបៀបគិតអន្សំតិចម្ដងតិចម្ដងឧទាហរណ៍ថាបើអ្នកនឹងចូលចិត្តតូចចិត្តអន់ចិត្តខឹងមលឹកមលើកមួម៉ៅនឹងអ្នកនេះនឹងអ្នកនោះមិនចេះចប់មិនចេះហើយអានឹងអាចមានបញ្ហាពីដំបូងឡើយឬអត់អីទេប៉ុន្តែយូរៗទៅចិត្តរបស់យើងវាខ្សោយវាស្ថិតនៅក្រោមអំណាចការគិតអវិជ្ជមានហ្នឹងបើនៅក្នុងធម៌លោកហៅថាជាអយោនិសោមនសិការៈការធ្វើទុកក្នុងចិត្តខុសទំនងយូរៗទៅវាធ្វើឲ្យយើងអត់មានកម្លាំងតតាំងនឹងភាពសៅមងផ្លូវចិត្តហ្នឹងឯងចឹងបានយើងគួរសំរឿងល្អវិញឧទាហរណ៍ថាយើងចេះអត់ឱនទៅគិតថាមនុស្សវាខុសគ្នាអញ្ចឹងយើងមានសេចក្តីស្រឡាញ់មេត្តាទៅនឹកឃើញថាយើងក៏ចង់បានសុខគេក៏ចង់បានសុខដែរយើងឃើញគេមានឃើញគេបានយើងអមួយគេទៅមិនចំណែននិន្ទាទេអានឹងជាការសំឧបនិស្ស័យល្អដែលធ្វើឲ្យចិត្តនឹងវាស្រស់ធ្វើឲ្យចិត្តនឹងវាសប្បាយហើយបុគ្គលនឹងបានសុខពេលបច្ចុប្បន្នហើយទៅមុខទៀតក៏បានសុខដែរហើយហ្នឹងឯងដែលយើងហៅថាសន្សំបុណ្យនោះហើយអាមួម៉ៅក្តៅក្រហាយខឹងចំណែនស្អប់និន្ទាឈ្នាននេះអាហ្នឹងគេហៅសន្សំបាបហើយហ្នឹងពិបាកតាំងពីពេលបច្ចុប្បន្នទៅហើយពេលដំបូងអត់ទាន់អីម៉ានេះនៅរៀងខ្លាំងអញខ្លាំងអញបកែអញជីអញជន់អញជេរអញអីគេចឹងទៅប៉ុន្តែដល់ពេលយូរទៅដេកមិនលក់បក់មិនលហើយមួម៉ៅក្តៅក្រហាយតបប្រមល់ទួលពធោកើតទៅជាជំងឺផ្លូវចិត្តមានវិបត្តិអានឹងលែងបានសុខហើយទោះជា មានទ្រព្យសម្បត្តិឬក៏យើងមើលពីក្រៅទៅគាត់ដូចសបាយប៉ុន្តែខាងក្នុងវាជ្រួលច្បល់វាមានន័យថាអកុសលភ្លើងនឹងវានៅខាងក្នុងអញ្ចឹងដើម្បីបានសុខនឹងវាតតែយើងត្រឡប់កុំសំភ្លើងហើយឲ្យសន្សំកុសលភាពតិចតិជុំមានសតិស្មារតីឲ្យចិត្តនឹងស្ថិតនៅក្នុងកុសលធម៌ឲ្យនឹកដល់គុណឪពុកគុណម្ដាយគុណប្រតនត្រ័យនឹកដល់អ្នកដតីក៏សម្លឹងឃើញគេជាកន្លែងល្អរបស់គេផងកុំឲ្យមើលតែឃើញគេអាក្រក់អឺហើយមានពេលស្ដាប់ធម៌ធ្វើសមាធិនមស្ការបូជាផ្កាប្រតនត្រ័យធ្វើចិត្តឲ្យតិចឲ្យល្អមកជាមួយអ្នកក្បែរខាងកូនចៅប្តីប្រពន្ធនឹងមិនទឹះមិនតែងពេកអាហ្នឹងយើងបានសុខដោយសារយើងសម្បូរទ្រព្យខាងក្នុងជាកុសលធម៌ភាពតិចតិជុំយើងអត់សូវសន្សំភ្លើងភាពក្តៅក្រហាយក្នុងចិត្តទេអាហ្នឹងបានយើងមានសេចក្តីសុខក្នុងជីវិតមានអ្នកខ្លះទៅដូចមានអារម្មណ៍ថារៀងក្រៀមក្រំសោះកក្រោះអត់សប្បាយក្នុងចិត្តនឹងវាអត់មានអីធ្វើឲ្យមានកម្លាំងនឹងក្រោកឈរធ្វើនេះធ្វើនោះហើយរមូលហេតុអត់ឃើញទេដូចជាអស់ធម៌ពលទាំងផ្លូវកាយទាំងផ្លូវចិត្តទៅអានឹងវាអាចតកតងនឹងដូចជាយើងទទួលសម្ពាធការងារច្រើនពេកទៅហត់នឿយពេកហើយអត់មានពេលសម្រាកខ្លះដល់ចឹងវាធ្ងន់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 ដូចដូចដើមឈើដែលអត់បានស្រោចទឹកយូរវាក្រៀមទៅវាមិនងាយស្រស់ឡើងវិញទេឬក៏ក្នុងគ្រួសារនឹងមានវិបត្តិហើយដដែលទៅធ្វើឲ្យចិត្តយើងដូចដូចជ្រុញហ្នឹងកបិតនឹងកាប់ច្រាមរហូតទៅវាស្នាមរហូតទៅក្រៀមឬក៏នឹងសំចិត្តអន់ចិត្តតូចចិត្តខាំងទាស់ចិត្តច្រើនយូរទៅវាមកជង្រុកចិត្តហ្នឹងសិតតាភាពសៅមងភាពក្រៀមក្រំភាពតូចចិត្តគិតថាគេមិនយកចិត្តទុកដាក់គិតថាគេមិនស្រឡាញ់គ្មានអ្នកយល់ចិត្តអីចឹងសោះអាចិត្តហ្នឹងវាសំភ្លើងសំភាពកុហកកាហាយក្នុងចិត្តយូរវាអូតូម៉ាទិកគឺវាក្រៀមចឹងមកចឹងតើតែយើងអាចដូររបៀបគិតមកឧទាហរណ៍ថាធម្មតាជីវិតទៅជួបបញ្ហាដោះស្រាយទៅដោះស្រាយហើយដោះហើយទៅកុំស្ពាយសំពីងសំពងកុំនៅដេកខ្វល់ដេកខ្វាយអារឿងដែលហួសហើយចឹងណាដែលកុហលខែក្នុងធម៌លោកហៅ កកចៈក្តៅក្រហាយចំពោះរឿងដែលកន្លងផុតទៅហ្នឹងហើយតើដូចថាមានពេលសម្រាកខ្លះដើម្បីរក្សាកម្លាំងផ្លូវកាយនេះក្នុងការធ្វើកិច្ចការងារឲ្យបានវែងឆ្ងាយមិនមែនបានន័យថាមិនបាច់ធ្វើអីដែរលេងទេមែនទេបានម៉ាស៊ីនបើប្រើវាក៏ត្រូវមានពេលពលុតដើម្បីកុំឲ្យវាក្តៅពេកដែរខួរក្បាលរាងកាយហ្នឹងក៏អញ្ចឹងដូចគ្នានៅក្នុងធម៌លោកឲ្យប្រើឥរិយាបថឲ្យស្មើគ្នាដេកដើរឈរអង្គុយហ្នឹងហើយបរិយាកាសជុំវិញខ្លួនក៏វាមានឥទ្ធិពលលើផ្លូវចិត្តយើងដែរឧទាហរណ៍ថាកន្លែងក្លុករស់នៅបើវាស្មុកវាស្មាញវាផ្សែងវាពុលវាហុយអានឹងក៏ធ្វើឲ្យមួម៉ៅស្មុកស្មាញដែរអញ្ចឹងតើកន្លែងស្រឡះបើកអួចបើកទ្វារដើម្បីយកខ្យល់អាកាសឲ្យដើរហើរហាត់ប្រាណអីចឹងទៅដូរបរិយាកាសរស់នៅនឹងទើបអាចធ្វើឲ្យរាងកាយរបស់យើងនឹងរឹងប៉ឹងអវតលយើងអឺសួរខ្លួនឯងថាថ្ងៃហ្នឹងយើងបានធ្វើអីដែលធ្វើយើងសប្បាយចិត្តវាជាផលប្រយោជន៍មិនមែនថាតែមាសតែប្រាក់នេះយើងគិតថាថ្ងៃហ្នឹងយើងបានធ្វើអីជាកិច្ចការងារដែលសំខាន់សម្រាប់ខ្លួនយើងឬក៏សម្រាប់អ្នកនៅជុំវិញខ្លួនយើងឬក៏ជួយកិច្ចការងាររបស់ឪពុកម្ដាយរបស់សហគមន៍ភាពរីករាយក្នុងអំពើល្អតិចតិចតិចហ្នឹងដូចទឹកប្រោះព្រំផ្កាអញ្ចឹងឲ្យវាស្រស់អំពើល្អការរីករាយក្នុងសកម្មភាពបន្តិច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 ហ្នឹងដូចជាទឹកដែលមកប្រោះចិត្តហ្នឹងឲ្យវាស្រស់អញ្ចឹងហើយវាតើមានពេលអឺស្រោចស្រពចិត្តហ្នឹងដោយកម្លាំងនៃធម៌ដោយការរំលឹកគុណមេដាបេដារំលឹកគុណព្រះរតនត្រ័យធ្វើសមាធិស្ងប់ចិត្តទេវាចិត្តហ្នឹងវារកកន្លែងស្ងប់ឃើញវារកកន្លែងសុខឃើញឲ្យវាមកជ្រោកនៅក្នុងអារម្មណ៍ដែលធ្វើឲ្យកើតចិត្តជ្រះថ្លាចិត្តរីករាយក្នុងបុណ្យហ្នឹងឧទាហរណ៍ជាផ្កាមកបូជាព្រះអឺទិញខោអាវឲ្យក្មេងៗសភៅបិចឲ្យក្មេងៗរៀនសូត្រទៅជួយចាស់ចាស់ឬក៏មានកិច្ចការធុរៈអីជួយមិត្តភ័ក្តិអាហ្នឹងអាបន្តិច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 ចឹងវាដូរពីអាក្រៀមក្រំត្រឡប់មកទៅជាភាពស្រស់ស្រាយវិញហើយហើយរៀនចម្រើនការយល់ដឹងក្នុងធម៌លោកថាមានបញ្ញាឃើញសភាពនៃចិត្តនឹងវាប្រែប្រួលហើយមិនប្រកាន់ចង់ឲ្យតែចេះទៅហើយមួម៉ៅមិនបានមិនអញ្ចឹងឯងអត់ទេអូចិត្តហ្នឹងវាឡើងវាចុះអញ្ចឹងហ្នឹងឥឡូវមើលឃើញដំណើរចិត្តឡើងចុះអញ្ចឹងបើវាស្ថិតនៅក្នុងអារម្មណ៍នាំឲ្យក្តៅក្រហល់ក្រហាយខាងចំណែនស្អប់រឿងនឹងអ្នកនឹងទេយើងរៀនដូរមកគិតថាទេគេមានកន្លែងគេល្អខ្លះដែរឬក៏ដូរពីជជែកពីបុគ្គលហ្នឹងមកជជែកពីបុគ្គលដែលនាំឲ្យចិត្តយើងស្រស់វិញទៅដូរប្រធានបទបើនៅក្នុងធម៌ដូចថាយើងដូរអារម្មណ៍អញ្ចឹងយើងសំឡើងវិញទើបចិត្តហ្នឹងវាស្រស់មានពេលឱកាសមកវត្តមកវាថ្វាយផ្កានមស្ការសមាធិជួបជុំមិត្តភ័ក្តិហ្នឹងក៏មិត្តភ័ក្តិជាកល្យាណមិត្តអានសភៅធម៌ស្ដាប់ធម៌រឿយរឿយទៅហើយធ្វើកិច្ចការងារណាដែលយើងគិតថាយើងធ្វើហើយវាសប្បាយចិត្តធ្វើអំពើក្នុងកុសលណារឿយរឿយរឿយតិចតិចតិចទៅអាហ្នឹងដូចយើង ប្រោះឬក៏ស្រោចដើមឈើដែលវាក្រៀមស្វិតហ្នឹងត្រូវការចំណាយពេលយូរទម្រាំទៅវាស្រស់ឡើងវិញយ៉ាងណាកុសលធម៌ទឹកចិត្តស្រស់ស្រាយក្នុងអំពើល្អចិត្តដែលតម្កល់នៅត្រូវដោយសតិបញ្ញាស្មារតីហ្នឹងវានាំចិត្តនឹងឲ្យស្រស់ឡើងវិញចិត្តតលហុតាវាដូចថាវាស្រាលឡើងវិញតែជាទូទៅយើងគិតថាគេធ្វើឲ្យយើងបាក់ចិត្តរឿងនឹងធ្វើឲ្យយើងមួម៉ៅឧទាហរណ៍ថាយើងរកចង់បាន10000ហើយវាបានតែ5000 6000អីចឹងយើងមួម៉ៅយើងប្រាប់អ្នកនឹងឲ្យធ្វើអញ្ចេះស្រាប់តែអ្នកនឹងទៅធ្វើអញ្ចោះវិញយើងមួម៉ៅថាដោយសាររឿងខាងក្រៅហ្នឹងដោយសារគេហ្នឹងធ្វើឲ្យយើងកើតទុក្ខអានឹងជាទូទៅបើនៅក្នុងធម៌អាមេរោគដែលនាំឲ្យកើតទុក្ខហ្នឹងនៅខាងក្នុងខ្លួនយើងឯងឧទាហរណ៍ថាយើងធ្លាប់លក់ដាច់ដល់អញ្ចឹងចិត្តហ្នឹងវាជាប់ថាអញត្រូវតែលក់ដាច់លក់ដាច់ប៉ុន្តែវាមិនមែនលក់ដាច់រហូតណាវាមានពេលលក់អត់សូវដាច់អញ្ចឹងយើងទោមនស្សជាមួយនឹងលក់អត់សូវដាច់ហ្នឹងយើងកើតទុក្ខយើងអត់ព្រមទទួលស្គាល់ថាជីវិតហ្នឹងវាអញ្ចឹងវាមានពេលឡើងវាមានពេលចុះវាមានពេលគេធ្វើត្រូវតាមចិត្តយើងចង់វាមានអ្នកពេលដែលអ្នកនឹងអត់ចង់ធ្វើអញ្ចឹងសួរថាយើងមិនបាច់និយាយអីអញ្ចឹងធ្វើមិនធ្វើទៅមែនទេវាតើយើងរៀនពយល់ខ្លួនឯងថាហ្នឹងហើយឥឡូវរឿងវាអញ្ចឹងហើយវាអាចថាអ្នកនឹងមិនយល់ការងារវាអាចថាអ្នកនឹងខ្ជិលវាអាចថាមកពីយើងប៉ុនយើងវាមិនគ្រប់អញ្ចឹងបានជាការងារនឹងវាមិនសម្រេចយើងតើលើរៀនទទួលស្គាល់ការពិតបើមិនអញ្ចឹងយើងមួម៉ៅគ្រប់រឿងទាំងអស់ងាកទៅណាគឺយើងមួម៉ៅដែរពីព្រោះអាការជាប់ជំពាក់ខាងក្នុងចិត្តយើងនឹងអាការប្រកាន់ហ្នឹងណាថាត្រូវតែអញ្ចឹងបើមិនអញ្ចឹងខ្ញុំអ្នកកើតទុក្ខហើយឫសគល់នៃសេចក្តីទុក្ខហ្នឹងវានៅខាងក្នុងអញ្ចឹងជាពុទ្ធជនហ្នឹងវាតែងតែមានណាការជាប់ជំពាក់ហួងហែងប៉ុន្តែក៏ត្រូវតារៀនប្រាប់ចិត្តខ្លួនឯងថាអាហ្នឹងតើកាលណាយើងជាប់ស្អិតច្រើនពេលព្រាត់ពេលបែកកើតទុក្ខក៏ច្រើនដែរចឹងយើងរៀនពន្យល់ខ្លួនឯងឲ្យមានសេចក្តីសន្តោសសន្តោសក្នុងន័យខ្មែរមានន័យថាយើងប្រោះបណៃលើកលែងទោសសន្តោសក្នុងន័យធម៌គឺយើងរៀនត្រេកអរនឹងសមត្ថភាពដែលយើងអាចរកបានអ្វីដែលយើងរកបានដោយសុចរិតដោយត្រឹមត្រូវមិនទៅចំណែននិន្ទាមិនទៅប្រណាំងប្រជែងអីជាមួយអ្នកណាទេគេរកបានយើងអមួយគេប៉ុនគេមានយើងរកបានប៉ុណ្ណឹងប៉ុនខ្ញុំមានប៉ុណ្ណឹងហើយយកអ្វីដែលខ្លួនមានហ្នឹងធ្វើជាដើមទុនបន្តហើយធ្វើប៉ុនបន្តដូចជាយើងយកស្រូវពូជទៅព្រោះអញ្ចឹងចិញ្ចឹមម៉ែចិញ្ចឹមឪចែកសង្គ្រោះដល់អ្នកដទៃយើងដាំពូជថ្មីប៉ុនចាស់យើងមានបានប៉ុណ្ណឹងហើយបើអ្នកណាមានប៉ុនមកច្រើនគេសេពគប់ត្រូវគេមានបញ្ញាគេរកស៊ីបានច្រើនហើយកុំភ្លេចយកទ្រព្យធននឹងធ្វើជាពូជថ្មីចិញ្ចឹមម៉ែចិញ្ចឹមឪជួយសង្គ្រោះអ្នកក្រីក្រពិបាកហើយស្ដាប់ធម៌ស្ដាប់អាអប់រំចិត្តឲ្យចិត្តត្រជាក់ចិត្តល្អបើមានទ្រព្យហើយមួម៉ៅក្តៅក្រហាយក៏អត់សុបាយអីដែរអញ្ចឹងតើរក្សាចិត្តផងបើយើងរកបានមធ្យមវារៀងតឹង អាហ្នឹងក៏យើងត្រូវតែរៀនពយល់ខ្លួនឯងថាអឺខ្ញុំមានសមត្ថភាពខ្ញុំមានសម្ពាយបុណ្យប៉ុណ្ណឹងអឺចឹងអឺខ្ញុំរីករាយនឹងអ្វីដែលខ្ញុំរកបានណាប្រឹងប្រែងទៅទៀតទៅប៉ុន្តែថាមិនកើតទុកមួម៉ៅក្តៅក្រហាយអឺប្រៀបធៀបអូមិនគេល្អម៉េះខ្ញុំក៏យ៉ាប់ម៉េះអត់ទេអឺខ្ញុំមានសម្បត្តិបុណ្យខ្ញុំមានប៉ុណ្ណឹងអញ្ចឹងក៏អឺសบายចិត្តនឹងបំពេញបុណ្យតាមលទ្ធភាពរបស់យើងទៅអឺនឹងទើបយើងមិនសូវកើតទុកឲ្យរៀនទម្លាក់ទម្លាក់អាការប្រកាន់អឺដូចថាមួម៉ៅនឹងគេថាត្រូវតែធ្វើតាមខ្ញុំណាអានឹងទៅទម្លាក់អានឹងខ្លះអឺកំណត់ដឹងថាអ្វីអ្វីវាមិនអាចតាមចិត្តយើងចង់បានគ្រប់រឿងទេដោះស្រាយទៅអឺបដៅទៅណែនាំទៅហើយទៅមុខទៀតទៅអានឹងទើបយើងមិនសូវកើតទុកខ្លាំង។